អូនកូនក្មួយដែលកើតនៅឆ្នាំកុលលេខសំណាងលេខ881ពណ៌សំណាងពណ៌ទឹកមាសលោកអ្នកដែលកើតឆ្នាំកុលខមមិនលេខសំណាងលេខ881ពណ៌សំណាងពណ៌ទឹកមាសដើមខែលោកអ្នកដែលកើតឆ្នាំកុលបាត់បង់សាច់ញាតិជាទីស្រឡាញ់បាទលោកអ្នកដែលកើតឆ្នាំកុលដើមខែបាត់បង់សាច់ញាតិជាទីស្រឡាញ់អញ្ចឹងគេថាដើមខែអ្នកកើតឆ្នាំកុលបាត់បង់សាច់ញាតិជាទីស្រឡាញ់អញ្ចឹងអ្នកណាដែលគ្មានអ្នកណាមួយចង់បាត់បង់មនុស្សជាទីស្រឡាញ់នោះទេប៉ុន្តែច្បាប់ធម្មជាតិគឺត្រូវតែមានជួបមានព្រាត់ជារឿងធម្មតាអ្វីក៏ដោយឲ្យតែខ្ញុំទូទេខ្ញុំសុំឲ្យត្រូវ100%ប៉ុន្តែចំណុចនេះខ្ញុំសុំឲ្យខុសទាំងអស់ខុសយ៉ាងម៉េចឲ្យរឿងបាត់បង់មនុស្សជាទីស្រឡាញ់ហ្នឹងសូមកុំឲ្យមានកើតឡើងទាល់តែសោះកុំឲ្យមានឲ្យខុសទៅកុំឲ្យត្រូវទៀតអញ្ចឹងពីថ្ងៃទីដើមខែ9ចូលមកអ្នកកើតឆ្នាំកុលអាចតែមិនមែនត្រូវតែមានអាចនឹងបាត់បង់ញាតិជាទីស្រឡាញ់ចឹងញាតិជាទីស្រឡាញ់នឹងអាចបាត់បង់អញ្ចឹងយើងជូនពរកុំឲ្យបាត់ឲ្យល្អឲ្យជោគជ័យឲ្យរីកចម្រើនអ្នកដែលកើតឆ្នាំកុលពីថ្ងៃទី7ដល់ថ្ងៃទី10លោកអ្នកនឹងលក់របស់ដាច់លោកអ្នកដែលកើតឆ្នាំកុលពីថ្ងៃទី17ពីថ្ងៃ7ដល់ថ្ងៃទី10អ្នកដែលកើតឆ្នាំកុលលក់របស់ដាច់សួរខ្ញុំតើលោកគ្រូមហាជុំលក់អីដាច់អាណាដឹងមិនដឹងបងប្អូនលក់ស្អីផងឥឡូវបងប្អូនអ្នកកើតឆ្នាំកុលដឹងខ្លួនឯងស្ដាប់លក់អីគេកំពុងតែលក់អីគេលក់បណ្ដាច់លក់ដីឬមួយលក់ផ្ទះឬមួយក៏លក់ស្អីឬមួយក៏លក់ប្តីបាទឬមួយចង់លក់ប្តីកវត្តចោលមកឈប់ទុកប្តីបកកែផឹកបកកែរករឿងពេកដោយសារមនុស្សឆ្នាំកុលមកជីវិតគ្មានអ្នកយល់ចិត្តអត់ដែលមានអ្នកយល់ចិត្តទេធ្វើល្អដាក់គេក៏គេមើលមិនឃើញជួយគេក៏គេមើលមិនឃើញលះបង់ដើម្បីគេក៏គេមើលមិនឃើញម៉ែឪក៏មើលមិនឃើញបងប្អូនក៏មើលមិនឃើញសាច់ញាតិក៏មើលមិនឃើញតកែក៏មើលមិនឃើញមកជីវិតអ្នកកើតឆ្នាំកុលវេទនាជាទីបំផុតបើនិយាយពីជាប់ចំណាត់ថ្នាក់ A+ A+ មកថា super plus មកជីវិតមិនដែលមានអ្នកយល់ចិត្តយើងទេអ្នកកើតឆ្នាំកុលនោះជួយគេឲ្យយកអាសាគេឲ្យគេមើលមិនឃើញលះបង់ដើម្បីគេគេមើលមិនឃើញអញ្ចឹងគេឲ្យគេធំគេមិនដែលមកសងគុណទេអញ្ចឹងមកជីវិតអ្នកកើតឆ្នាំកុលអញ្ចឹងវាជាទម្លាប់ហើយបើលែងជាការភ័យព្រួយអីទៀតហ្នឹងបើវាអញ្ចឹងអញ្ចឹងអ្នកកើតឆ្នាំកុលពីថ្ងៃ7ដល់ថ្ងៃ10លក់របស់ដាច់ហើយបើបានលុយបើបានលុយអីកុំឲ្យអ្នកណាខ្ចីគេមិនសងទេរាល់ថ្ងៃគេជាពាក់ច្រើនអ្នកកើតឆ្នាំកុលម្នាក់ម្នាក់គេអត់សងលុយជួយចាប់ហ្នឹងបាទអញ្ចឹងគេថាយើងលក់អាក្រក្រកវត្តចោលអស់ទុកល្អល្អបាទអញ្ចឹងពីថ្ងៃទី7ដល់ថ្ងៃទី10លក់របស់ដាច់ពីថ្ងៃទី16ដល់ថ្ងៃទី19អ្នកដែលកើតឆ្នាំកុលត្រូវប្រយ័ត្នមាត់ប្រយ័ត្នកប្រយ័ត្នពាក្យសម្ដីលោកអ្នកអាចនឹងមានរឿងដោយសារមាត់អាចមានបញ្ហាដោយសារមាត់កាលពី10ឆ្នាំមុនកាលពី20ឆ្នាំមុនប្រយ័ត្នតែមាត់ប្រយ័ត្នតែពាក្យប្រយ័ត្នតែសម្ដីឯងឥឡូវនឹងប្រយ័ត្នសពគ្រប់លេង Facebook កុំចេះតែ share កុំចេះតែចុចកុំចេះតែសរសេរបញ្ចេញមតិវាអាចមានរឿងវាអាចមានបញ្ហាណាមិនថាបងប្អូនកូនក្មួយអ្នកធំអ្នកតូចទេប្រយ័ត្នប្រយែងមែនតើអ្នកកើតឆ្នាំកុលពីថ្ងៃ16ដល់ថ្ងៃ19មាត់កពាក្យសម្ដីព្រមទាំងសរសេរវោហាសាសប្រយ័ត្នឃើញគេបង្ហោះ Facebook share ផ្លឹបព័ត៌មានខ្លាំងៗ in the prison គុកប្រយ័ត្នឲ្យមែនតើណាអត់មានចេះតែនិយាយព្រោះឥឡូវគេហៅថាព័ត៌មានមិនពិតច្រើនណាកុំចេះតែ share គេថាអ្នក share អ្នកចែកម្លែកក៏មានទោសដែរណាប្រយ័ត្នប្រយែងបាទប្រយ័ត្នណាតសេបញ្ចេញមតិអីប៉ះពាល់ប្រយ័ត្នមានរឿងដោយសារលេខយើងវាត្រូវមានរឿងដោយសារមាត់អញ្ចឹងជីតាខ្ញុំក៏បណ្ដៅចៅគាត់ថាស្ងៀមជាងសដីស៊ីជាខ្ចីចេះជាងនៅមាត់តទេដាំដើមកោអញ្ចឹងកុំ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 ចេះនៅឲ្យស្ងៀមអ្នកកើតឆ្នាំកុលរឿងណាគួរនិយាយនិយាយរឿងណាមិនគួរនិយាយកុំនិយាយកុំឲ្យចាស់ពីដឹងថាមាត់ស៊ីអំបិលផុកអញ្ចឹងពីថ្ងៃ16ដល់ថ្ងៃទី19ប្រយ័ត្នមាត់ប្រយ័ត្នកពីថ្ងៃទី22ដល់ថ្ងៃទី24អ្នកដែលកើតឆ្នាំកុលគេថាជួបទ្របជួបទ្របជួបកំណត់មានគេជួយបាទមានគេជួយយើងកំពុងលំបាកយើងកំពុងអវេទនាមានគេជួយបើកផ្លូវបើកមុខឲ្យយើងនឹងបានកាក់កបឲ្យយើងបានរីកចម្រើនអ្នកដែលកើតឆ្នាំកុលនឹងមានគេជួយនឹងមានគេឧបត្ថម្ភគ្រប់គ្រងនៅថ្ងៃទី22ដល់ថ្ងៃទី24អ្នកដែលកើតឆ្នាំកុលបងប្អូនរាសីកំពូលអាក្រក់នៅក្នុងឆ្នាំ2025នៅក្នុងឆ្នាំ2025អ្នកកើតឆ្នាំកុលកំពូលអាក្រក់កំពូលអាក្រក់អាក្រក់រឿងអីដោយសារឆ្នាំកុលជាប់នៅចំណាត់ថ្នាក់លេខ1ផ្នែកឆុងផ្នែកអាក្រក់នៅក្នុងឆ្នាំ2025ចឹងនៅក្នុងឆ្នាំ2025អ្នកកើតឆ្នាំកុលគឺកំពុងតែអាក្រក់ដោយសារយើងឆុងបងប្អូនដឹងខ្លួនឯងមកជីវិតមួយឆ្នាំ2025នឹងចូលមកមិនទាន់លៀបមិនទាន់ជ័យមិនទាន់មានសេចក្តីសុខសេចក្តីសប្បាយអីចូលមកទេក៏លំបាកវេទនាកើតទុក្ខវេទនាអញ្ចឹងធ្វើអីក៏មិនកាក់កបធ្វើអីក៏មិនរីកចម្រើនធ្វើអីក៏មិនរលូនដែរអ្នកកើតឆ្នាំកុលដោយសារឆុងចឹងបងប្អូនអ្នកកើតឆ្នាំកុលតាមពិតទៅបើយើងអង្គុយគិតអង្គុយស្ដាប់ទៅគេថាគ្រោះក្នុងលៀបគ្រោះក្នុងលៀបហ្នឹងគ្រោះវាឆុងលៀបហ្នឹងបើបានកាត់ឆុងចេញផ្ទុះលៀបផ្ទុះសំណាងលែងឆុងតទៅទៀតហើយចឹងអ្នកដែលកើតឆ្នាំកុលគឺគេឲ្យកាត់ឆុងចេញចឹងអ្នកកើតឆ្នាំកុលបើដឹងថាខ្លួនឆុងត្រូវកាត់ឆុងចេញបន្ទាប់តែពីកាត់ឆុងចេញហើយអ្នកដែលកើតឆ្នាំកុលនឹងមានលៀបនឹងមានសំណាងនឹងល្អអញ្ចឹងបងប្អូនដែលកើតឆ្នាំកុលត្រូវកាត់ឆុងចេញ បើយើងកំពុងតែឆុងគេវាពិបាកទេកាត់ឆុងឲ្យហើយអីខែ10ឲ្យកាត់ធ្វើអីទៀតអើវាឆុងចែកចង់ឲ្យឆុងតទៅទៀតអីចង់ឲ្យពិបាកតទៅទៀតអីកាត់ឲ្យហើយហ្នឹងដើម្បី clear ឲ្យអស់ដើម្បីសុំលៀបសុំជ័យអរគុណទេវតាយកលៀបយកជ័យបន្តទៅទៀតព្រោះការកាត់ឆុងហ្នឹងតាមពិតទៅគឺយើងយកដង្វាយថ្វាយដល់ទេវតាយកដង្វាយថ្វាយដល់ព្រះឥន្ទដើម្បីឲ្យលោកជួយថែសារការពារយើងតទៀតយល់ទេអញ្ចឹងយើងត្រូវកាត់ឆុងចេញហើយបើអ្នកនៅពេញជឿជាក់គ្រូមហាជុំមកកាត់ផ្ទាល់ខ្ញុំកាត់ឲ្យអ្នកនៅខេត្តមិនបានមកជាវកណ្ដាប់កាត់ឆុងខ្ញុំយកទៅកាត់ដោយខ្លួនឯងនៅផ្ទះហេងកាក់កបណាហេងកាក់កបហើយបើបងប្អូននៅខេត្តមិនបាច់មកទេជាវទៅកាត់ខ្លួនឯងទៅបងប្អូននៅអាមេរិកនៅប្រាំងកាណាដាចង់កាត់ឆុងមិនដឹងធ្វើម៉េចពិភាក្សាមួយកូនសិស្សខ្ញុំថាអូនណាខ្ញុំនៅអាមេរិកខ្ញុំចង់កាត់ឆុងត្រូវធ្វើម៉េចគេនឹងបញ្យលគេនឹងណែនាំឲ្យបងប្អូនហេងកាក់កបរីកចម្រើនជោគជ័យត្រឡប់មកវិញណាបងប្អូនណាត្រូវកាត់ឆុងចេញបងប្អូនកូនក្មួយពីថ្ងៃ22ដល់ថ្ងៃ24ខែ9អ្នកកាត់ឆ្នាំកុលមានគេមកជួយទេវតាចុះមកប្រោះបើតែយើងកំពុងតែលំបាកយើងកំពុងតែវេទនាមានគេមកជួយអ្នកដែលកើតឆ្នាំកុលចុងខែអ្នកដែលកើតឆ្នាំកុលចុងខែបងប្អូនឈឺនេះបាទអ្នកដែលកើតឆ្នាំកុលចុងខែឈឺអ្នកដែលកើតឆ្នាំកុលចុងខែឈឺចឹងថែរក្សាសុខភាពបន្តិចបាទឆ្នាំកុលត្រូវថែរក្សាសុខភាពបន្តិចចុងខែ9បើមិនថែរក្សាសុខភាពទេឈឺហើយបាទលីនដាលោកគ្រូកូនឆ្នាំកុលគ្មានអ្វីបើមិនប្រឹងទេគ្មានអាណាជួយទេអើត្រូវហើយអ្នកកើតឆ្នាំកុលមួយជីវិតបើមិនប្រឹងរកស៊ីខ្លួនឯងបើមិនប្រឹងឈ្មោះដីទេងាប់គ្មានអាណាចាំទេហើយមួយជីវិតចាំតែខុសខុសរហូតខុសជារៀងរហូតខុស forever អង់គ្លេសថាខុស forever everything that right គេយកអស់អា everything that wrong គេឲ្យយើងចឹងមួយជីវិតយើងត្រូវតែទទួលទុកទទួលទោសទទួលភ័យទទួលព្រួយអញ្ចឹងទៅណាបងប្អូនណាបាទកូនសិស្សថាលោកគ្រូមហាជុំឲ្យទូទាញណាអូយល្អណាស់គ្រូស្អាតមិនស្អាតស្អីនេះឡាយកាមេរ៉ា iPhone មុខខ្មៅឯគ្មានពន្លឺគ្មានរស្មីសោះចាំទៅរកទិញឲ្យកូនសិស្សគេទិញអាទូរស័ព្ទស្អី Oppo អី iPhone ស្អីស្អី Samsung ឲ្យដាក់ឲ្យឃើញមុខវារៀងស្អាតបន្តិចអាកាមេរ៉ានេះគ្មានជួយអីទេអក្រក់លើសដើមកំពុងខឹងដែរបាទចឹងតាបងប្អូនអ្នកកើតឆ្នាំកុលត្រូវកាត់ឆុងចេញដើម្បីនាំលៀបនាំជ័យចំណែកលេខសំណាងលេខ881អ្នកកើតឆ្នាំកុល comment លេខសំណាងលេខ881 share វីដេអូគ្រូមហាជុំដាក់លេខ881បាទពណ៌សំណាងអ្នកកើតឆ្នាំកុលបងប្អូនគឺប្រើពណ៌ទឹកមាសនៅក្នុងខែខែស្អីគេខែខែ9ខែកញ្ញាល្អជោគជ័យកកកណាបងប្អូនណាបាទថ្ងៃហ្នឹងកូនថែមម៉ោងឲ្យជូនពរការងារច្រើនច្រើនកូនកូនចៅណានេះខ្សែកកញ្ជ្រោងអ្នកដែលកើតឆ្នាំកុលបើបានខ្សែកកញ្ជ្រោងនេះយកទៅពាក់ឲ្យនិយាយពីថាអ្នកដែលប្រជែងទាំងអស់គូប្រជែងទាំងអស់រៀបដូចកទេលអត់មានអ្នកណាមួយមកជន់មកឆ្លីយើងបានទេព្រោះខ្សែកកញ្ជ្រោងនេះបកកែស័ក្តិសិទ្ធធ្វើឲ្យយើងមានមុនស្នេហ៍ធ្វើឲ្យយើងជឿជាក់ធ្វើឲ្យយើងខ្លាំងប្តីក៏ស្រឡាញ់យើងអ្នកណាក៏ស្នេហាយើងចូលចិត្តយើងលែងធ្វើបាបយើងចឹងបងប្អូនជាវខ្សែកកញ្ជ្រោងយកទៅពាក់មិនថាកុលមិនថាជូតទេឲ្យតែនារីពាក់ខ្សែកនឹងហើយគឺជោគជ័យគឺរីកចម្រើនគឺល្អប្រសើរចឹងបងប្អូនជាវខ្សែកកញ្ជ្រោងយកទៅពាក់នាំលៀបនាំសំណាងនាំលៀបនាំជ័យចំណែកបងប្អូនប្រុសៗនេះពាក់ខ្សែកព្រះអង្គខ្មៅបតោងព្រះអង្គខ្មៅប្រក់នេះហើយមានកថាសងខាងខ្ញុំបានបញ្ចុះនៅមុនអាគមគាថាថាអឋានការពារសត្រូវមុនមហានិយមអឋានការពារសត្រូវនឹងការពារសត្រូវចិត្តសត្រូវឆ្ងាយកុំឲ្យមកបៀតបៀនយើងមុនមហានិយមនឹងគឺធ្វើឲ្យគេអាណិតធ្វើឲ្យគេស្រឡាញ់ឲ្យយើងមានលៀបមានជ័យហើយព្រះអង្គខ្មៅប្រក់នេះគឺតំណាងឲ្យព្រះសម្មាសម្ពុទ្ធដែលលោកប្រោះព្រំជួយការពារយើងចេញពីខ្មោចព្រាយបិសាចអាបធ្មប់អសុរកាយចឹងនារីនារីពាក់ខ្សែកកញ្ជ្រោងទិញឲ្យប្តីពាក់ខ្សែកបកាយស័ក្តិសិទ្ធការពារគីឡូអាណាចង់ធ្វើស្នេហ៍ធ្វើស្នុកដាក់ប្តីយើងពាក់ទៅវិទ្យាសាបសូន្យមានលៀបមានជ័យឈ្នះមាសត្រូវបងប្អូនកូនក្មួយចង់បានអាចចំណែកតំណងជាវបានណាហើយខ្ញុំសូមជម្រាបបន្តិចនៅឱកាសសែនក្បាលទឹកនេះខ្ញុំរៀបចំនៅកណ្ដាលសែនក្បាលទឹកជូនដល់លោកអ្នកខ្ញុំរៀបចំយ៉ាងត្រឹមត្រូវតាមក្បួនតាមផ្នែកបងប្អូនសែនក្បាលទឹកត្រូវជាវកណ្ដាលសែនក្បាលទឹកយកទៅសែនដើម្បីឲ្យត្រូវបើយើងរៀបចំកណ្ដាលសែនត្រូវយើងកាក់កបយើងរកស៊ីមានបានហើយបើរៀបទៅខុសអានឹងមិនកាក់កបរកស៊ីមិនបានអានឹងខ្ញុំអត់ដឹងអញ្ចឹងខ្ញុំសូមជូនពរឲ្យបងប្អូនកូនក្មួយកាក់កបរីកចម្រើនហើយនៅក្នុងឱកាសនេះខ្ញុំលោកគ្រូមហាជុំខ្ញុំសូមបួងសួងដល់ទេវតាឥន្ទព្រំទាំងអស់តាមថែរក្សាចៅចៅក្មួយក្មួយទាំងអស់ដែលប្រឡងបាក់ឌុបនៅក្នុងឆ្នាំនេះឲ្យជាប់ដោយក្តីបំណងប៉ងប្រាថ្នាខ្ញុំជួយកូនសិស្សច្រើនណាស់នៅក្នុងឆ្នាំនេះកូនសិស្សរាប់រយនាក់មកយកយន់ពីខ្ញុំខ្ញុំចែកយន់ឲ្យម្នាក់មួយម្នាក់មួយដើម្បីឲ្យគាត់ទៅប្រឡងជាប់ឥឡូវយកទៅយន់ខ្ញុំ500សន្លឹកអស់អាលីងខ្ញុំចែកបាទចឹងជូនពរសុខសប្បាយកាក់កបណាស់ក្មួយក្មួយចៅចៅសូមឲ្យប្រឡងបាក់ឌុបជាប់ទាំងអស់ជោគជ័យទាំងអស់អរគុណសូមជម្រាបលា។